ចាទេសភាពស្អាតខ្លាំងមែនតើមកដាក់អីវ៉ាន់មិនតែឆ្លៀតថតទេសភាពស្រុកស្រែតិចនេះអូយស្អាតខ្លាំងខ្លាំងហ្មងពុកម៉ែបងប្អូនអរគ្នាចាហើយថតទៅចំអាកូននោះវាច្រលើមវាវារត់មកហក់មកអាកូន ផារ៉ូស្អាតណាស់អូយថ្មិញស្រាវផ្លែទៅជាប់នឹងក្រហមថ្មិញហ្មងទៅច្រឡំ AI បោះប៉ិតជក់បោះប៉ិតហើយនេះ និយាយថាទេសភាពស្អាតខ្លាំងខ្លាំងពុកម៉ែបងប្អូនអរគ្នាហើយនេះគឺទេសភាពវាស្រែវាស្រូវនេះហើយយើងឃើញជាមួយនឹងដូចជាចំការដើមស្លាពុកម៉ែបងប្អូនអរគ្នាចារួមទេសភាពស្អាតហ្មងត្រូវជាមួយនឹងមេឃខៀវខ្ចីហើយនៅជាមួយនឹងវាស្រែល្វឹងល្វើយទៅទៀតយំទៅគឺស្អាតខ្លាំងខ្លាំងតែម្ដងបងអូនតាមនាងតាមដាននាងខ្ញុំគឺអត់ខុសម្ដងទេនេះគោច្រលើមនេះ គោនោះវាឃើញមិនហឿតបានវាហក់មកទាំងខ្សែមកឥឡូវវារៀងស្ងៀមភាសាវាហត់ហ៎អើយអត់យល់ទេផ្លូវទៅផ្ទះវិញជិះមកថតទេសភាពតិចទៅកុំឲ្យនៅផ្ទះស្មុកពេកអញ្ចឹងពុកម៉ែបងប្អូនអរគ្នានេះគឺជាចំការម្ដេងណាក្នុងចំការមានមនុស្សចាំនៅនឹងណាតែខ្ញុំឈប់នៅមុខលបងដើម្បីថតផ្ដិតជាមួយនឹងភ្នំប្រុសភ្នំស្រីអត់ហ៊ានថតយូរខ្លាចម្ចាស់គេថាឲ្យយោទេសភាពស្អាតខ្លាំងមែនតើពុកម៉ែបងប្អូនណារបានឃើញខ្លាំងមែនតើពុកម៉ែបងប្អូនអរគ្នាទេសភាពបែបនេះណាគឺផ្លូវទៅខាងភ្នំប្រុសភ្នំស្រីគឺខ្ញុំចង់មកផ្ដិតជាមួយទេសភាពវាស្រែល្វឹងល្វើយនិងទេសភាពបន្លែផ្លែឈើដែលអ្នកភូមិនៅខាងជំនាខាងកំពង់ចាមគាត់បានដាំអញ្ចឹងណាយមទៅគឺសម្បូរបន្លែផ្លែឈើផ្លែខ្លាំងមែនតើពុកម៉ែបងប្អូនហើយនេះទេសភាពគឺស្អាតខ្លាំងមែនតើចាទេសភាពមេឃពណ៌ខៀវខ្ចីចាពុកម៉ែបងប្អូនអរគ្នាចាកម្របានឃើញខ្លាំងមែនតើចាជាប់ចម្លងភ្នំភ្នំប្រុសភ្នំស្រីផ្ទាល់តែម្ដងពុកម៉ែបងប្អូនណាចាអារម្មណ៍ស្រស់ស្រាយខ្លាំងខ្លាំងពេលឃើញទេសភាពបែបនេះចិត្តចម្លងភ្នំបងប្អូនអរគ្នាចានៅខាងកំពង់ចាមជាងនឹងគឺសិតតែទេសភាពធម្មជាតិស្អាតស្អាតតែម្ដងណាខ្យល់អាកាសគឺបក់មកគឺធ្វើឲ្យអារម្មណ៍ស្រស់ស្រាយតែម្ដងពេលដែលឃើញទេសភាពបែបនេះយរួមទៅគឺខ្ញុំចូលចិត្តដោយសារតែយើងមើលឃើញមានបន្លែផ្លែឈើដែលអ្នកភូមិគាត់បានដាំអញ្ចឹងណាហើយក៏បានជិះចូលទៅឃើញទេសភាពអញ្ចឹងទៅក៏បានថតផ្ដិតជាមួយនឹងរូបភាពខ្លះៗជូនពុកម៉ែបងប្អូនអរគ្នាបាន។